Colorado. Tara na te. ខ្ញុំទៅស៊ូងអីមិញបាទអីប្រាក់ហើយខ្ញុំទៅស៊ីវាខ្ញុំកូពីដាក់ក្នុងកុំព្យូទ័រខ្ញុំបាទកុំព្យូទ័រខ្ញុំយកមកទៅកូពីទៅនេះកូពីទៅពេលនេះអត់មានកូពីណាស់ខ្ញុំដែរ